okay ខ្ញុំបន្តព្រឹត្តិការណ៍មួយទៀតបាទកំឡងកងរិះអាវុធហាត់ខេតកែវខត់ខ្លួនជន់សងសាយម្នាក់រួមនឹងវត្ថុតាងបាទបាទព្រឹត្តិការណ៍នេះគឺគឺកើតឡើងកាលពីថ្ងៃប្រហ័ស700ខែស្រាតឆ្នាំថោះពុទ្ធសករាជ2567បាទត្រូវនឹងថ្ងៃទី7ខែកញ្ញាឆ្នាំ2023 បាទដោយមានការចង្អុលបង្ហាញនឹងទទួលបញ្ជាពីលោកអ៊ីដាមសនីត្រីសេងមហាមេបញ្ជាការកងរាជវត្តហាត់ខេត្តតាកែវនឹងមានការសម្រាប់សម្រួលនាទេវវិធីពីអ៊ីដាមបាទឯឆេងហ៊ួតប្រារិយអាញាអមសាលាដំបងខេត្តតាកែវកាលពីវេលាម៉ោង10:00នឹង20:00នាទីថ្ងៃទី6ខែកញ្ញាឆ្នាំ2023កន្លងទៅកម្លាំងនាយមន្ត្រីស្រាវជ្រាវបង្ក្រាបបទល្មើសនឹងការរយ៉ាលាយជំនាញប្រឆាំងគ្រឿងញៀនកងរាជវត្តហាត់ខេត្តបាទសហការជាមួយនឹងកម្លាំងមូលដ្ឋានកងរាជវត្តហាត់ស្រុកបាទីដឹក ໃນឯងງານចន្ទិមេបញ្ជាការโรงកងរៀវឌ្ឍន៍ខេត្តក៏បានចុះបង្ក្រាបກໍລະນີជួញដូរគ្រឿងញៀនខុសច្បាប់ជាក់ស្ដែងໃນຈំណុចផ្លូវລົມស្ថិតនៅក្នុងភូមិត្រាំຄະນາຄຸມສຸພີស្រុកបាទីខេត្តកែວជាລັດຖະພົນໃນການປະຕິບັດການນີ້ផងដែរក៏បានឃាត់ຄួនជនສັງໄສມະເນະໄດ້ មានឈ្មោះថាង៉ែតមក្រាប្រភេទប្រុសអាយុ40ឆ្នាំមុខរបរមន្តពុតប្រកបនឹងជាអ្នកជួញដូរនឹងប្រាប្រាស់រស់នៅភូមិត្រាំខ្នាខាងលិចបាទឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺដែលចាប់យកវត្ថុតាងបាទទី1គឺម្សៅក្រាមពណ៌សអត់ថ្លាចំនួន3កញ្ចប់ទម្ងន់5ក្បៀស92ក្រាមថ្លឹងទៀងសម្បកทองចិញ្ចင်းថ្លឹងឆ្នាំញៀន1គ្រឿងសំភារៈ40ឆ្នាំញៀន1 បាទមួយចំនួនហើយដបទឹកសព1រួមនឹងទូរស័ព្ទ2គ្រឿងម៉ាក Oppo និង Vivo បាទម៉ូតូ1គ្រឿងម៉ាក Honda C125 បាទពណ៌ខ mau គ្មានផ្លាកលេខគ្មានក្បាំងបាទបន្ទាប់ដោយមានការសម្របសម្រួលនេះទេវិធីពីអ៊ីដាមរីអាញាអមសាលាដំបងខេត្តតាកែវនិងអ៊ីដាមរីអាញាអមសាលាដំបងខេត្តកំពង់ស្ពឺបាទនៅវេលាម៉ោង11:10ថ្ងៃ ខេឆ្នាំដដែលនេះកំឡាងជំនាញបានបន្តពលលៀតដែនដីបាទដើម្បីត្រួតពិនិត្យទឹកឆាយឆេលំនៅឋានរបស់ជនសង្ស័យឈ្មោះង៉ែតមែកការនៅភូមិត្រាំខ្នាខាងលិចឃុំសំណំក្រពើស្រុកពងពិសីខេកំពង់ស្ពឺក៏បានរកឃើញនៅមួយសៅក្រាមបាទសត្លាចំនួន1កញ្ចប់ធំតំនឹង12ក្បៀស77ក្រាមបាទថ្លឹងទាំងសម្បត្តិทองនិងជិញ្ជីងថ្លឹងថ្នាំញៀនមួយគ្រឿងម៉ូតូមួយគ្រឿងម៉ាក់បាទកាបាទកាវ៉ាសគីពណ៌ខ្មៅ លេខភ្នំពេញ1 FE បាទ6951និងសម្ភារៈសម្រាប់វិលខ ճ បធ្នាមញៀនសម្ភារៈ40គ្រឿងញៀនមួយចំនួននិងកំភ្លើងកែច្នៃចំនួនមួយដើមបន្ថែមទៀតបាទបច្ចុប្បន្ននេះផងដែរបាទ វត្តថោតតាងរួមនឹងជនសង្ស័យត្រូវបានឃាត់ខ្លួននឹងនៅរក្សាទុកនៅទីបញ្ជាការដ្ឋានកងរាមរ័តខេត្តតាកែវដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់អัยការអមសាលាដំបងដើម្បីចាត់ការតាមនីតិវិធីបាទនេះគឺជាការពលៀបដែនដីបាទពលៀបដែនដីទៅកាន់ខេត្តកំពង់ស្ពឺហើយនឹងមានការសម្របសម្រួលពីបាទឯកឧត្តមអាយចេងហ៊ួតបាទព្រះរាជអាជ្ញាអមសាលាដំបងខេត្តតាកែវឯកឧត្តមបាទព្រះរាជអាជ្ញា អមស្រ័យនៅមឃាត់កម្ពុងស្ពឺក្នុងការដែលសហការគាត់ខ្លួនជន់សង្ស័យខាងលើនេះហើយក៏បានបញ្ជូនមកដល់ខេត្តតកាហើយបាទ